សួស្តីអ្នកទាំងអស់គ្នានេះគឺជារបៀបនៃការរៀបចំភ្ជាប់ធនាគាររបស់អ្នកគ្នាដើម្បីស្នើសុំដកប្រាក់ពីកាន់ខាង Camboshop អញ្ចឹងជាជំហានដំបូងអ្នកទាំងគ្រាន់តែចូលទៅកាន់ពាក្យថាការរៀបចំការទូទាត់ហើយបន្ទាប់មកអ្នកទាំងអស់គ្នាសូមបំពេញព័ត៌មានធនាគាររបស់អ្នកទាំងអស់គ្នាគេអញ្ចឹងបន្ទាប់ពីអ្នកគ្នាបំពេញព័ត៌មានរបស់អ្នកទាំងអស់គ្នាហើយគ្រាន់តែចុចប៊ូតុងរក្សាទុកហើយបន្ទាប់មកពេលអ្នកទាំងអស់គ្នាចង់ស្នើសុំដកប្រាក់អ្នកគ្នាគ្រាន់តែចុចទៅលើប៊ូតុងឆ្វេងដៃលើនេះហើយបន្ទាប់មកអ្នកគ្នាគ្រាន់តែចុចទៅលើពាក្យថាកាបូប OK នេះគឺជារបៀបដែលអ្នកគ្នាស្នើដកប្រាក់ក្នុងករណីខ្ញុំនេះថ្ងៃនេះគឺខ្ញុំមានការ order មួយដែលមានលុយរហូតដល់10ដុល្លារអញ្ចឹងនេះគឺជាលុយសរុបដែលខ្ញុំអាចដកបានអញ្ចឹងគឺខ្ញុំសូមស្នើសុំដកលុយ10ដុល្លារហ្នឹងគឺខ្ញុំគ្រាន់តែចុចទៅលើពាក្យថាដកប្រាក់បន្ទាប់មកអ្នកទាំងគ្នាអាចបញ្ចូលចំនួនដែលអ្នកគ្នាចង់ដកអ្នកទាំងគ្នាអាចដាក់ចំនួនដែលអ្នកគ្នាចង់ដក1ដុល្លារ2ដុល្លារ5ដុល្លារឬក៏10ដុល្លារហ្នឹងបន្ទាប់មកគឺក្នុងករណីនេះគឺខ្ញុំស្នើសុំដកទាំងអស់10ដុល្លារបន្ទាប់មកអ្នកគ្នាគ្រាន់តែចុចពាក្យដាក់ស្នើ OK អញ្ចឹងអ្នកគ្នាស្ថានភាពរបស់នេះគឺកំពុងរងចាំអញ្ចឹងនៅខាង admin Camboshop គឺគាត់នឹងទទួលបាន notification នៃការដកលុយរបស់អ្នកទាំងអស់គ្នានោះគាត់នឹងព្យាយាម process បាញ់លុយទៅអ្នកទាំងអស់គ្នាតាមតែលឿនបំផុតតាមដែលអាចធ្វើទៅបាន OK អញ្ចឹងសូមអរគុណ។